ប្រភេទទឹកថ្នាំដែរពិសេសអាយ៉ា
បើសិនជាប្រភេទទឹកថ្នាំនេះណាងឯងមានការឆ្កូតអូយបាក់បែកណាងมันមានទឹកថ្នាំណាដែលបាញ់ទៅឲ្យដូចជាមួយនឹងវាដូចដើមវិញឯងអាយូជាប្រភេទទឹកថ្នាំដែលពិសេសណាងឯងជាប្រភេទម៉ូតូស្អីគេសេនអូរីជីណលប៉ិតកំឡុង 1000 cc 1000 cc មិនហៅប្រាប់ឈ្មោះណាងមិនហៅប្រាប់ឈ្មោះអូនអាយ៉ាអូបងអើយ King of Speed អាយូបំពាក់ជាមួយនឹងប្រព័ន្ធ Super Charge អាយ៉ាប្រព័ន្ធនឹងដូចឡានអញ្ចឹងញាក់សាច់ចំនួនទៅដល់ម៉ាស៊ីនណាងអូស្អាតតើបងមកតាគ្នាញាក់សាច់បងអែមកឡើយ 20k ណាបានឯបងបានឯណងបានឯងអរគុណច្រើនមកបងតាគ្នាអរគុណច្រើនមែនតើអរគុណមកអ៊ំមកមីងលោកតាលោកយាយតាគ្នាដែលតែងតែជឿជាក់ក៏ដូចជាគ្រប់ត្រួតអរគុណច្រើនមែនអរគុណបងប្អូនអ៊ំពុំមីងទាំង 20k ដែលផ្ដល់កិត្តិយសក្នុងការចូលមើលហើយរបស់ហាងប្រាក់សវត្តក៏ដូចជាឆ្វេងពេបេសូអរគុណច្រើនមែនអរគុណសូមការខមមិនដែលឲ្យតម្លៃមកកាន់ពួកយើងបាទណែនជូនបងឲ្យបងបងអ្នកកំពុងតាមើលអ្នក like អ្នក share អ្នកខមមិនតាគ្នាជួបតាសំណាងល្អសុខសុខភាពសុខភាពល្អហេងហេតាគ្នាសំណាងល្អបងហើយក៏សូមបច្ចៈអតិជនតាគ្នាថាហាងប្រាក់សម្បត្តិមានសមាគមបងរំលោះដល់បងមិនចាំបាច់មានលើកកនោះសិនសបងសេវាកម្មបងរំលោះដល់បងមិនចាំបាច់មានអ្នកធានាបាទមើលជីវិតជួបតាឯកសារ2ស្លឹកតែប៉ុណ្ណោះបងអ្នករស់ស៊ីអតសញ្ញាណប័ណ្ណសភើគ្រួសារឯកសារ copy ថតចូលអូបូតូឯកសារសុខស្មៃបងអ្នកធ្វើការបង្កាត់3ស្លឹកអតញ្ញាណប័ណ្ណភើគ្រួសារចុងស្លឹកបាត់ប្រខែចុងស្លឹកឆានចូលវិញចុងស្លឹកអលិខិតបច្ចេកខែឆាតចូលភេកបាទបាទគ្នាខតតាមរយៈលេខទូរស័ព្ទឥឡូវនេះបងបាទខំមកឡើយយ៉ាយ៉ាសុំធ្វើការបើកជួអតិជនមើលបើកជួមកមើលយ៉ាបោះគ្រឿងក្នុងវិច្ឆ័យមិនសិនណាយ៉ាអែមកបងអើយចឹក30000ដុល្លារមិនបានទិញក៏បានមើលដែរបាត់មែនទេបងបងទឹកថ្នាំរបស់វាជាប្រភេទទឹកថ្នាំដែលពិសេសអាយ៉ាបើសិនជាឆ្កូតឬក៏បាក់បាច់មិនមានទឹកថ្នាំមួយណាមួយដែលអាចជំនួសបានដូចដើមទេស្អាតខ្លាំងណាស់បងញាក់សាច់បំពាក់ជាមួយនឹងប្រព័ន្ធ Super Charge ដូចឡានចឹងញាក់សាច់គាត់សេរីចាប្រាំងរបស់វាគឺទំនើបទំនើបសតមៈល្បីបាត់មែនទេបងបើហៅតិចទៀតសម្ងលេខរបស់វាគឺតម្លៃ1000ជាង1000ជាងគាត់តែសម្ងឯណាបាត់មែនគាត់តែសម្ងឯបងទិញកូនម៉ូតូបាន2ញាក់សាច់បងគាត់តែសម្ង1000ជាងញាក់សាច់គាត់សេរីប៉ុណ្ណឹងឯងមិនអែមទៀតអីអែមសាហាវឥឡូវអូយចិត្តចាញ់ដែរកូនឥឡូវបើកមកបងបើកមកណាណាឯបង1 1 2ហេឥឡូវម៉ានអី 21k ຕົកមួយមើអូខេបងអូយតិចសោះហ្នឹងអីយ៉ើយ1 1បើហៅតិចទៀតណានៅខាងបងម៉ានបងអូអូអូចាំប្រាក់មកជា2បងសម្លាញ់អត្រាការប្រាក់4800ខ្មែររំលោះបាន25ខែក្រុងចុះ1000ម៉ានបងម៉ូតូដែលបងប្អូនកំពុងតែតន្ទឹងរង់ចាំបានម្ដងហើយបងជាប្រភេទម៉ូតូដែលចង់ឲ្យហាងប្រាក់សម្បត្តិមកជូនបងប្អូនមើម៉ូតូគ្រឿងក្រៃស្មៃឥឡូវមកហើយប៉ាត់ម៉ានឯបងអូយអូយអូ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 ចាញ់កាំហើយចាញ់កាំហើយហាហាហាចាញ់កាំហើយចាញ់កាំហើយហីគេបាញ់ឲ្យចេញទៅអីយ៉ាងហ្នឹងបងអូអត់មិនទេអត់មិនទេអូអូយហាចាញ់ណៅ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 អត់ត្រូវការលោកក៏អត់ត្រូវការអ្នកតារាហាងប្រាក់សម្បត្តិខលមកឡើយខលមកឡើយបងឆាតចូលពេកពេកឈប់ខ្វះឯកសារនោះឆាតចូលពេកឆាតចូលពេកបង1 1ជួយកូនជួយប្រពន្ធខ្ញុំនៅក្រោមសាក់ណាអូយអូខេហើយមកយកប្រពន្ធមកដាក់ហ្នឹងគេប្រពន្ធបងនៅហ្នឹងវិញ1 1ហាហាមកយកអីហ្នឹងអាយូយអត់មិនទេអត់មិនទេអូយ1 1 2 2ម៉ូតូអីម៉ែគេបងឃើញណាប៉ណ្ណឹងទេមិនត្រូវទៀតហើយគាត់ក៏មិនត្រូវណាហើយបងត្រូវទេណាណាឥឡូវប្រហែល24k ណាអូយអាយូយមកទិញអានមកទិញអានបាច់មកទិញអាហ្នឹងក៏បានណាមកទិញអា22លក់ជូនតា2000 2900ទេ2000 2900ម៉ូតូសិន original ជេតាំងណាក្រុមមិនប៉ិត1 1 2 2 3 3វ៉ោអូយអូយ Amazing សម្រាប់កុំមកទិញជូនតាគ្នាណាស់ហើយបងមកកាន់ជាមួយនឹងប្រភេទម៉ូតូកាវ៉ាស៊ីគីនឹងចាក់ H2 ជាប្រភេទម៉ូតូដែលអតិថិជនសំណពោឲ្យហាងប្រាក់សម្បត្តិដាក់ជូនមើលបាទម្ដងហើយបងឥឡូវនេះបានមកដល់ហើយយ៉ាយ៉ាឡើងលើម៉ូតូមួយកូនឡើងលើម៉ូតូមួយស្អាតខ្លាំងមែនតើអតិជនដល់គ្នាជួយបងសម្លាញ់សម្លាញ់តូចមកយកតូចសម្លាញ់ធំមកយកមកធំសម្លាញ់មួយណាយកមួយហ្នឹងវ៉ាវចាំតិចខ្ញុំប្រកាសតម្លៃជូនបងសម្លាញ់ឡាអូមីក្រូចាំតិចបងប្អូនដល់គ្នាចង់នឹងតម្លៃបងជាមួយនឹងប្រភេទម៉ូតូនិនចា H2 និនចា H2 ស្អាតខ្លាំងឡើយឲ្យបងប្អូនយកមើលមកជុំមើលមកជុំសិនណាបងអូយវ៉ាវ26k អរគុណអតិថិជនអរគុណចានចាអូខេបងជួយនៅប្រភេទម៉ូតូ Kawasaki Ninja H2 ជាប្រភេទម៉ូតូ King of Speed អាយូយដល់បំពាក់ជាមួយនឹងប្រព័ន្ធដូចឡានគឺប្រព័ន្ធ Super Charge បច្ចេកវិទ្យាទំនើបជំនួយខ្យល់ចូលក្នុងម៉ាស៊ីនអានសាមពណ៌របស់វាគឺជាប្រភេទម៉ូតូដែលពណ៌ក្រមមេយ៉ាងពិសេសដែលមិនអាចបាញ់ថ្នាំដោយបានបាត់មែនទេបងប្រព័ន្ធ Fr
ាំងម៉ាក់ល្បីល្បីដូចជាម៉ូតូ Sport ដែលកំឡុងខ្លាំងលើលុបញាក់សិតតែម្ដងកំឡុងល្បឿនលើគេក្នុងឆ្នាំ 1000cc ទាំងអស់ជាប្រភេទស្ដាច់ម៉ូតូ Sport ស្ដាច់ម៉ូតូ Sport អតិថិជនកន្លែងមកមើលជាមួយនឹងបំពង់សម៉ាំងម៉ូតូបំពង់សម៉ាំងម៉ូតូអីជូនបងមើលជាមួយនឹងបំពង់សម៉ាំងម៉ូតូរបស់យើងជាមួយសិនបំពង់សម៉ាំងម៉ូតូយើងបំពង់សម៉ាំងរបស់វាគឺបងបោះតាគ្នាជាប្រភេទម៉ូតូបំពង់សម៉ាំងតម្លៃខ្ទង់$1000ដុល្លារគាត់តាំងពងសម្ងមួយនឹងបងតម្លៃ$1000ជាងអឹមសែមខ្លាំងណាស់អតិថិជនតាគ្នាមកចូលតាគ្នាអតិថិជនចិត្តទីស្រឡាញ់បងកលេងមកមើលជុំនឹងមុខមាត់របស់ម៉ូតូវិញបងប្រាំងរបស់វាបងសិតតែជាប្រភេទម៉ូតូប្រាំងដែលទំនើបអូនស្អាតសាហាវញាក់សាច់សាហាវតាមរដ្ឋអតិថិជនទាំងអស់គ្នាសេវាកម្មបងរមត់ដោយមិនចាប់បាច់ចំណាយលើកក់សំបីតាមរដ្ឋលើខ្មែរចុចចិត្តស្ដាប់សលេងចាស់អរគុណច្រើនជីអរគុណច្រើនបងអរគុណមែនតើបងបងទាំងនេះជួយមួយនៅប្រភេទម៉ូតូកាវ៉ាស៊ីគីនិនចាស់ H2 បងតម្លៃពិសេសលក់ជូនបងអាយចាស់ចុចស្ទៀងហ៎ឥឡូវខ្ញុំបញ្ជាក់ម្ដងទៀតបងណាណាស់ឯបងជាប្រភេទម៉ូតូដាច់ម៉ូតូស្ព័រដាច់ម៉ូតូស្ព័រជាប្រភេទម៉ូតូ King of Speed អាយចាបើសាតែម៉ូតូមកគ្រឿងនេះជាប្រភេទម៉ូតូដែលបំពាក់ប្រព័ន្ធដូចឡានអញ្ចឹងអាយជួយនិយាយទៅគ្រឿងក្រៅរបស់វាសុទ្ធតែទំនើបទំនើបម៉ាក់ល្បីល្បីទាំងអស់ញាក់សាច់ការីគឺបំពាក់ជាមួយនឹងប្រព័ន្ធ Super Charge អាយចាជាប្រព័ន្ធជំនួយខ្យល់ទៅក្នុងម៉ាស៊ីនអូខេបងឲ្យបងបោះតាគ្នាបង្កើនក្នុងការបោះបោះគូលបុនលឿនលឹះលប់ញាក់សាច់កប់សេរីក្នុងចំណោមម៉ូតូ 1000cc ទាំងអស់គឺអានេះលឿនជាងគេអែមជាងគេអែមជាងគេអែមសែហើយទឹកថ្នាំរបស់វាគឺទឹកថ្នាំដែរពិសេសរលោករលោខ្ញុំអួតទៅហោថាបងបងបងតាអស់គ្នាប្រើម៉ូតូនេះឆ្កូតណាស់ហើយអត់មានទឹកថ្នាំណាដែលបាញ់ឲ្យវាដូចដើមបានទេអាយចាតម្លៃរបស់វាពិសេសសម្រាប់អតិថិជនតាគ្នាណាស់ហើយបងឥឡូវបងចង់ដឹងតម្លៃអត់ឬក៏បងចង់ស្ដាប់សលេងម៉ូតូមកគ្រឿងនេះមុនអាយ៉ាបងជួយជា H2 អតិថិជន H2 កដាស់ពុនអូខេបង H2 កដាស់ពុនបងបងតាគ្នាម៉ូតូកដាស់ពុនស្អាតខ្លាំងហ៎បងជាប្រភេទម៉ូតូនៅក្នុងក្តីសម័យបងប្អូនបងណែណែណែចង់បានដាក់ជូនបងមើលជុំមួយនឹងសលេងដាក់ជូនអតិថិជនស្ដាប់អំពីសលេងម៉ូតូរបស់យើងដាក់ជូនបងមើលអែមមែនតែនមកបងអាយ៉ូអូយអាយ៉ូជួយមកគ្នាអែមសែមខ្លាំងមែនតើបងបងវាបងលួនមែនតើអើយងាអបងប្អូនអើយញាក់សាច់សាហាវកាវ៉ាស៊ីគីនិនចា H2 ជាប្រភេទម៉ូតូស្រីឆ្នាំ2016កដាស់ពុនម៉ូតូខ្ចីបងអតិថិជនដែលគាត់ចង់បានជប់ឯកសារពីស្លឹកម៉ាស៊ីនជួយបងចង់បងរំលោះឯកសារងារអតសញ្ញាណប័ណ្ណសភើគ្រួសារឯកសារកូពីថតចលកអូបូតូឯកសារចុះណាញាក់ធ្វើការបងជើងកាន់មក3ស្លឹកអតញ្ញាណប័ណ្ណភើគ្រួសារចុងស្លឹករបស់ប្រខែចុងស្លឹកចាំរំលោះប័ណ្ណ25ខែក្រុងបងនៅភ្នំពេញបងនៅខេត្តកណ្ដាលបងមកដាក់ឯកសារដល់ហាងសាខាភ្នំពេញបងឡើងហាងតួអតិថិជនដែលគាត់នៅខេត្តឆ្ងាយឆ្ងាយបងអញ្ជើញឆាត់ឯកសារចូលពេកបងឆាត់ចូលពេកអតិថិជនដែលគាត់នៅប្រៃវិញទៅសាខាប្រៃវិញបងបានគ្នាសេវាកម្មបងរំលោះហាងប្រាក់សម្បត្តិមាន3លក្ខខណ្ឌជូនបងសម្រាប់បងរំលក្ខខណ្ឌទី1អត់មើលកក់អត់អ្នកធានាបងរំចាំរយៈពេល2ថ្ងៃលក្ខខណ្ឌទី2បងមើលកក់200 300ដាក់ប្រាក់បានថ្ងៃដាក់ថ្ងៃបានល្ងាចបានយើងតន់ចិត្តលក្ខខណ្ឌទី3បងមើលកក់600 700ដាក់ភ្លាមចុះភ្លាមបានយើងពិតអត់លើកក់អតិថិជនរងចាំរយៈពេល2ថ្ងៃបានតែគ្រៀងជាមួយនឹងប្រភេទម៉ូតូមកគ្រឿងនេះអូខេបងសម្រួលតម្លៃទៅកាន់អតិថិជនដល់គ្នាបញ្ជាក់ជូនបងសម្រួលតម្លៃទៅកាន់ម៉ូអ៊ំអាមីងលោកតាលោកជ័យបងប្អូនអ៊ំពូមីងអាហេអាហេដល់គ្នាតម្លៃមួយដែលពិសេសលោកជូនបងក្នុងតម្លៃត្រឹមតែតម្លៃពិសេសបងណាចង់ដឹងអីបងឥឡូវខមមិនមួយសិនមកសៀមម្នាក់មួយបានចង់សៀមម្នាក់មួយបងប្អូនចង់ដឹងតម្លៃណាចាចង់ដឹងតម្លៃបងខមមិនពេកថាអូខេអូខេម្នាក់មួយអូខេម្នាក់មួយបងចង់ដឹងតម្លៃបងខមមិនអូខេអូខេម្នាក់មួយមីត22មីត22បងលក់ជុំមកក្នុងតម្លៃមួយខែបងត្រឹមតែ70ដុល្លារជាងនេះបានហៅថាអ្នកលក់អរគុណទេអរគុណច្រើនបងអរគុណបងសង22បងសង22លក់ជុំបង2290ភី21ភី21លក់ជុំមកក្នុងតម្លៃ4000ដុល្លារស្ដៅអមីគីង21លក់ជុំបងតម្លៃ2000ស្ដៅមួយខែបង80ស្មើនឹងបងចំណាយមួយថ្ងៃ15000លក់ខ្មែរបងមកទៅជីវិត18ឆ្នាំរហូតដល់55ឆ្នាំអតិថិជនអរំលោភបែនបងបានទេបងបងធ្វើការសំណងរងចាក់អនាម័យស៊ីថ្ងៃស៊ីខែសិទ្ធិសម្រាប់មិនការតបកែបងបានទេអងស្មើគុំបងនៅតែជួបបន្ទុកជួបជប់លុយធនាគារក៏បងបានដូចគ្នាបញ្ហាបងឥឡូវបញ្ជាក់តឡៅជូនបងបញ្ជាក់ជូនបងលោតជូនអតិថិជនក្នុងត
ៃត្រង់តែលោកជនអតីតជនក្នុងតឡៃប៉ុន្មានតើបង20000ដុល្លារដើម20000ស្ដាំបង20000ដុល្លារដើមបានកើតជីបងបើសិនជាអតីតជនធ្វើការបង់រំលោះបញ្ជាក់ជីបងអតីតជនបង់រំលោះក្នុងមួយខែត្រង់តែ300ដុល្លារជាងក្នុងមួយខែអូខេបងស្ដាញ20000ដុល្លារដើមអាយយោយ20000ដុល្លារដើមអតីតជនទទួលបានលំដាប់ម៉ូតូស្ដឹកម៉ូតូស្ពាល់បានយកជីដោយបងធ្វើការបងរំលងមួយខែត្រឹមតែ300ដុល្លារស្ដើងអូខេបងសម្លាញ់ដាក់ពេលថ្ងៃនេះបានម៉ូតូជិះថ្ងៃស្អែកខែ12ចាប់បងអញ្ជើញមកបងលុយទុកពេលជូនបងហើយតាហាត់ជាប្រភេទម៉ូតូលំដាប់ជាតិជាប់ចិត្តចេស្លាញ់មកយកហើយស្លាញ់ចង់បានបងកាត់ឯកសារមកដាក់បងទិញលុយសិតក៏បានមានម៉ូតូចាស់ចាំបាច់ដូចជាម៉ូតូថ្មីក៏បានដែរដាក់លៀមជីបលៀមបងកុំនិយាយថាតម្លៃម៉ូតូនេះទិញឡានបានមួយទិញ3បាត់ដល់ផ្លង់ទិញផ្ទះបានមកល្វែងមិនចាំបងខ្ញុំចង់ជំរាបប្រាប់អតិថិជនបាក់គ្នាថា Rider នៅសុខខ្មែរអត់ចេះខ្វះម៉ូតូតម្លៃរាប់ម៉ឺនជីហេប៉ិតមែនទេបង Rider នៅសុខខ្មែរបងជីម៉ូតូតម្លៃ 5-60000 ដុល្លារក៏មានដែរបងនិយាយថាគាត់តែម៉ូតូគេ2-3គ្រឿងបងតម្លៃ 70-20000 ដុល្លារក៏មានដែរតម្លៃ 100000 ដុល្លារជាងក៏មានដែរត្រឹមត្រូវដោយសារអីអាយយោហេតុអីគេមិនទិញឡានជីគេមិនទិញម៉ូតូជីមិនចាំបងបេះដូងរបស់គេត្រឹមត្រូវក្តីស្រឡាញ់របស់គេទឹកក្តីសុខរបស់គេអូយគេចង់បានអានឹងគេប្រោប្រែអានឹងគេមានក្តីសុខគេសប្បាយចិត្តតើគេទៅមិនរូវចិត្តបងឯងមិនមិនកើតទេបងហើយគេបងប្អូនចាំបងគិតឡើងវិញចាណាស់ឯងខ្ញុំស្រឡាញ់រូបវ៉ាវឲ្យខ្ញុំទៅស្លៀកសពតអីមកអាយយ៉ាខ្ញុំស្រឡាញ់ខោអាយយ៉ាឲ្យខ្ញុំទៅអត់ស្លៀកអត់អត់ទៅអាវមកអាយយ៉ាឲ្យស្លៀកខោទៅអាវមកណាស់ឯងចាចិត្តមនុស្សខុសគ្នាខុសគ្នាបងចាខ្ញុំស្រឡាញ់ចូលចិត្តបិជើងកែងឲ្យខ្ញុំពាក់បិជើងប៉តាឡាយហ្មងអត់ត្រូវទេបងអត់ត្រូវណាស់ឯងចំណងចំណូលចិត្តមនុស្សខុសគ្នាខុសគ្នាបងចង់បងបងដែលគាត់ស្រឡាញ់ជាមួយនឹងប្រភេទម៉ូតូH2អតីតជនអាចអញ្ជើញមកបានតឡាយលុយច្បង20000ដុល្លារស្ដើង20000ស្ដើងបង20000ដុល្លារស្ដើងអូហូយ20000ដុល្លារស្ដើងអាយយ៉ាហាងឆេងរបស់វា26 27ប៉ុន្តែបងប៉ុន្តែសម្រាប់ហាងប្រាក់សម្បត្តិសម្រួលតម្លៃជូនបងជាមួយនឹងលុបដាក់ម៉ូតូស្ដាច់ម៉ូតូស្ពណ៌មកគ្រឿងនេះបច្ចេកជូនបងលុបជូនបងតា20000ស្ដើងនេះ20000ស្ដើងបងបងចង់មើលម៉ូតូអីទៀត MT21 បងចង់មើលម៉ូតូមួយខែបង90ដុល្លារអត់ចង់ឃើញទេបងអត់ទេអោយយ៉ាកន្លងមកជុំពីអ្នកដលីងខ្វែងគ្នាឲ្យមើល H2 អស់ចិត្តសិនដាក់មើលមកជុំសិនពួកអីអតីតជនគាត់គ្រាន់តែសនុំពតចង់មួយឆ្នាំហីខំនៅទេបងចាអាយយ៉ាអូខេបងម៉ូតូក្នុងក្តីស្នេហ៍អង្គុយព្រមគ្នាអង្គុយព្រមគ្នាអូហូអាយយ៉ាព្រមខ្លាំងមែនតើចាអែមែនតើបងបងបាត់តាំងនេះកលេចមកមើលជុំមួយនឹងមុខមាត់ម៉ូតូ H2 របស់យើង H2 បងស្នេហ៍មុខកាច់មុខអំណាចខ្លាំងមែនតើម៉ូតូមួយគ្រឿងនេះជិះម៉ូតូហៀជិះម៉ូតូសៀតែម្ដងចាញ់ម៉ាសៀមកបងចាញ់ម៉ូតូសៀតែម្ដងបងបាត់តាំងនេះអំណាចខ្លាំងណាស់អាយយ៉ាពួកអីវាបំពាក់ជាមួយនឹងឧបករណ៍ដែរល្បីម៉ាក់ប្រែដែរល្បីអានសាហាវអូខេបងជូតបងមើលអំពីលក្ខម៉ាសិនម៉ូតូរបស់ H2 លក្ខម៉ាសិនម៉ូតូខ្ចីបងអូខេនៅខេតបងបានបងនៅខេតរំលោភបានតែគ្នាអត់បញ្ហាទៅរជនចតីសាឡៃបងនិយាយថើចាបងអរគុណច្រើនបងចាអាយូអូយលក្ខម៉ាសិនខ្ចីញាញ់អត់ទៅរជនដល់គ្នា Amazing តែម្ដងបោកបោតតែគ្នាសានណាប្រូបងមើលទឹកថ្នាំរបស់គេបងបើសិនជាទឹកថ្នាំនេះឆ្កូតណាងៃបងបោតតែគ្នាមិនអាចយកទឹកថ្នាំណាមកជំនួសបានទេប៉ាត់មែនទេបងមិនមានទឹកថ្នាំណាមួយដែលអាចបាញ់ដូចវាបានទេអាយយ៉ូបន្ទាប់មកទៀតជូនបងមើលអំពីបំពង់សម្ងម៉ូតូ H2 របស់យើង H2 បងស្នៃបំពង់សម្ងម៉ូតូមួយគ្រឿងនេះតម្លៃ1000ដុល្លារជាង1000ដុល្លារជាងស្អាតណាស់បងហើយបោកទេយ៉ាប្រណិតណាស់បងហើយស្រឡាញ់មកយកហើយចង់មកគឺលំដាប់ម៉ូតូលំដាប់ហៀតែម្ដងចង់មកសៀមកបងជូនអតីតជនមើលអំពីគូតម៉ូតូរបស់យើងគូតម៉ូតូយើងស្អាតមែនទែនបងកដាស់ពុនចាកដាស់ពុនបងណា016កដាស់ពុនម៉ូតូកដាស់ពុនបងគាត់ថាគាត់អត់សូវមើលម៉ូតូទេអាយយ៉ាមើលតែចាឯងអាម៉េចទេបងអូខេបងគូតរបស់វាក៏ស្អាតដូចគ្នាញាក់សាច់មកបងអូយស្អាតខ្លាំងមែនទែនអតីតជនចតីស្រឡាញ់បងបានមកខាងខាងបងជូនបងមើលអំពីកង់ទ័រម៉ូតូបងញាក់សាច់កង់សេរីកង់ទ័រម៉ូតូអតីតជនចតីស្រឡាញ់អែមដូចគ្នាញាក់សាច់តែម្ដងបងស្រឡាញ់ចង់បានបង្កាត់ឯកសារមកដាក់មកបងប្អូនតាគ្នាអូខេអូយភ្លើងបងអេមេសអីបងមើលភ្លើងបងជាតិជាប់ចាស្អាតខ្លាំងមែនទៅអតីតជនតាគ្នាប្រើប្រព័ន្ធ ABS ទៀតមាន ABS អតីតជនណាមានជួយនឹងប្រព័ន្ធចាSuper charge អាយយ៉ាSuper charge គេដាក់នៅលើឡានទៅហ៎ទំនើបមែនតើគេដាក់នៅឡានទៅហ៎ប៉ាត់មែនហើយប៉ុន្តែ H2 ក៏មានប្រព័ន្ធ Super charge បក់ដែលជាប្រភេទប្រព័ន្ធអាយយ៉ាជំនួយខ្យល់ដល់ម៉ាស៊ីនកប់ស្រីបងកប់ស្រីស្អាតខ្លាំងមែនទែនបបតាគ្នាជំនួយខ្យល់ចូលម៉ាស៊ីនគឺប្រព័ន្ធ Super charge បងស្រឡាញ់មកយកហើយ
ជាប្រភេទពណ៌បើ H2 គឺជាប្រភេទពណ៌ក្រមេតពិសេសមិនអាចបាញ់ថ្នាំដូចបានចាំបងស្រីមកប្រព័ន្ធប្រាំងគឺជាប្រព័ន្ធប្រាំងម៉ាក់ល្បីល្បីកំឡុងល្បឿនលើសគេក្នុងចំណោមម៉ូតូកំឡុង 1000cc ស្អាតណាស់ឯងបងស្រីស្អាតខ្លាំងណាស់បងលោតមែនតើអើលោកបងចង់មើលម៉ូតូណាទៀតអាយ៉ាមើលអត់ទាន់អស់ចិត្តផងណាអត់ទាន់អស់ចិត្តទៀតណាងឯងអូយប៉ុណ្ណឹងអត់អស់ចិត្តទៀតបងអូជាប់ចិត្តសាហាវតម្លៃ20000ស្ដើមហ្នឹង H2 តម្លៃ20000ស្ដើមបងចេញមកយកមកបងណាអាយ៉ាមកយកហើយបងពីដើមភូមិដល់ចុងភូមិបាញ់ថាអ្នកភូមិហ្នឹងបងតែអ្នកអំពេញហ្នឹងក៏ងាកមើលបងសង្កថាបាក់កដែរប៉ុណ្ណាណាបងស្អាតណាស់បងជាប់ចិត្តហ្មងអែមណាស់បងជាប្រនិយាយទៅបងបងតានេះគឺស្ដាច់ម៉ូតូស្ពណ៌ហ្មងអាយ៉ាអែមសាហាវនិយាយមួយបាត់ឲ្យខ្លះគឺស្ដាច់ម៉ូតូស្ពណ៌ប៉ុណ្ណាណាបងអូខេចាំមកបងតានេះសង្ឃឹមថាបងបងតានេះជួយ support ក៏ជាគ្រប់គ្រងជាមួយនឹងហាងប្រាក់សម្បត្តិអូខេបងបើសិនជាបងបងតានេះចង់ឲ្យយើងដាក់ម៉ូតូតម្លៃប្រហែល $10,000 ទៀតក៏យើងអាចដាក់ជូនបងបានដែរណាងាយបងបងចង់បងតម្លៃម៉ូតូ1000 2000 10000 20000 30000យើងមានជូនបងទាំងអស់